ជិះទៀតដែរចា ទាយមើលថាចម្រៀងកំពុងតែជិះណាScoopy សូនម៉ានបងប្អូន និយាយត្រង់ឡើងចង់ទាយហ្មងចាខុសរហូតហ្មងឯង សាកទាយមើលគីឡូត្រូវបានវត្តធំណា ឥឡូវចូល026អីហ៎ បំបំមេបំបំមេបំបំ អូចង់មែន026អីចា ឥឡូវបងប្អូនទាយមើលថាScoopy នេះសូនប្រមាណហើយពេលទិញចេញទៅថាពួកអីយើងហៅពួកអីតំណងតិច ដឹងហៅពណ៌អីចាពណ៌ច្រើនពេក ពួកអន្តនូអី ឥឡូវចង់បានខ្ជុះខ្លាំងចាចង់ដឹងតម្លៃហ៎ ចង់ដឹងតម្លៃហ៎ ចា បងបងអូនអូនដែលក៏ស្រឡាញ់ជាមួយនៅប្រភេទម៉ូតូ Scoopy ខ្ជូតខ្ជូតដែរណាហាចាមានតម្លៃចាប់ពី2700ឡើងទៅគឺអាចទិញបានហើយទិញលុយសុទ្ធហ្មង ចា free ផ្លាកលេខភ្នំពេញចាក់សាំងម៉ូតូមកពេញមួកសុវត្ថិភាពក៏មានអាជើងឲ្យក៏បានដែរឥឡូវមើលម៉ូតូមកជុំសិនណា អូស្អាតតែ អូយស្អាតខ្លាំងណាស់តែចូលស្តុកក្តៅក្តៅហុយហុយហ្មងសម្រាប់បងប្អូនដែលក៏ស្រឡាញ់ពណ៌ខ្ជូតខ្ជូត បាច់លេងទេចាអាហ្នឹង ណា ជឿអត់ បាច់លេងទេអូន អូ ជា ស្អាត ចាប់ទី12ប្រឡងហើយបាក់ដុំហ្នឹងពួយទៅម៉ាក់ម៉ាក់ហ្នឹងទិញឲ្យអូនមួយអ្នកមួយម អឺ ក មានពណ៌តក្រូចទៀត មានចាំមកប្រាប់ថាម៉ូតូនេះគេហៅអន្តនូហី ហៅពណ៌អីចា អន្តនូ អន្តនូ បងប្អូនហៅពួកអីប្រាប់ខ្ញុំម្នាក់មួយមើល ចាឥឡូវចង់បងមលូ Scoopy ហ្នឹងចាបងមលូមួយខែហ្មងចា នេះបងមួយខែចាប់ពី80ដុល្លារទៅ90ដុល្លារចាំបងប្អូនដែលចង់បានអាចមកទីតាំងហាងយើងផ្ទាល់មកមើលម៉ូតូដែលហាងជាក់ស្ដែងបានទីតាំងយើងគឺនៅលើផ្លូវជាតិលេខ4ជិតសាចំពូវ៉ាន់ជាប់នឹងស្ពានឱកាសតំណប់កប់ស្រូវចង់បានតាក់ទងមក។